ខ្ញុំសង្កេតឃើញមានសម្ភារៈច្រើននៅលើតុដូចជាសាប៊ូទឹកលាក់ទឹកដោះគោចានបំពង់បើតាមទាំងមានស្រោមដៃតើអ្នកគ្រូបំរុងមកយកមកពិសោធន៍អ្វីដែរអ្នកគ្រូចាថ្ងៃនេះគឺខ្ញុំមានពិសោធន៍មួយប្លែកសម្រាប់អ្នកគ្រូប៉ុន្តែខ្ញុំមិនបានបង្ហាញថាពិសោធន៍នឹងជាអ្វីទេគ្រាន់តែចង់ដឹងឲ្យអ្នកគ្រូមើលសិនចាជួយសង្កេតមើលដំណើរការពិសោធន៍ហើយនឹងឲ្យអ្នកគ្រូចាំឆ្លើយនឹងសំណួរដែលមានអ្វីកើតឡើងនៅក្នុងពិសោធន៍នេះផងចាដូច្នេះសូមអ្នកគ្រូធ្វើការពិសោធន៍តែម្ដងដោយយើងមានសម្ភារៈស្រាប់នៅលើនេះចាហើយមុនដំបូងតើយើងត្រូវធ្វើយ៉ាងម៉េចទៅអ្នកគ្រូចាមុនដំបូងគឺយើងត្រូវដាក់ទឹក 1/4 ចូលទៅក្នុងចានចារួចហើយអ្នកគ្រូធ្វើសិនចាប់ដើមធ្វើតែម្ដងចាចាក់ទឹក 1/4 នៃចានចា 1/4 នៃចានចាបានបន្ទាប់មកអ្នកគ្រូអាចកោះទឹកដោះគោនេះអាចបើកទឹកដោះគោនេះចាក់ចូលមកចាក់មកដែរគូអ្នកគ្រូគួរប្រើស្រោមដៃដើម្បីកុំឲ្យប្រឡាក់ដៃព្រោះយើងមានដាក់លាក់ដាក់អីផងចាអញ្ចឹងអ្នកគ្រូចាប់យកទឹកដោះគោយកចាក់ចូលទៅក្នុងចានចាដាក់ឲ្យពេញរង្វង់មាត់ចានហ្នឹងទៅចាចាពេលអ្នកគ្រូចាក់ហើយអ្នកគ្រូសង្កេតមើលបន្តិចថាតើឃើញអ្វីកើតឡើងទេនៅទីនេះចាសង្កេតឃើញថាទឹកហ្នឹងគឺអណ្ដែតលើផ្ទៃទឹកដោះគោចាគឺឃើញមានទឹកមានស្ទាត់ទឹកនៅលើផ្ទៃទឹកដោះគោចាបើសិនជាយើងចង់យកលក្ខមកបន្តចំកណ្ដាលនៃផ្ទៃទឹកដោះគោនេះតើអ្នកគ្រូគិតឃើញដូចម្ដេចដែរចាខ្ញុំគិតថាលក្ខនឹងសាយភាយពេញផ្ទៃទឹកដោះគោនេះហេតុអីបានអ្នកគ្រូគិតឃើញដូច្នេះចាបានជាអញ្ចឹងពីព្រោះទឹកដោះគោក៏ជាអង្គធារាវដូចទឹកអញ្ចឹងដែរអញ្ចឹងខ្ញុំគិតថាបើកាលណាបតក់លក្ខទៅវាប្រកាសជាសាយភាយពេញផ្ទៃទឹកដោះគោហើយចាអញ្ចឹងតើអ្នកគ្រូគិតថាទឹកដោះគោក៏ជាអង្គធារាវទឹកក៏ជាអង្គធារាវហើយបើយើងដាក់លក្ខទៅវានឹងសាយភាយទាំងអស់តែម្ដងចាអញ្ចឹងដើម្បីឲ្យបានដឹងច្បាស់សូមអ្នកគ្រូយកបំពង់បឺតនេះចាហើយយើងយកលក្ខដោយបើកយកលក្ខហ្នឹងយកមកបន្តចំកណ្ដាលនៃចានទឹកដោះគោរបស់យើងចាអញ្ចឹងចាប់តាមណាគ្រូចាចាអញ្ចឹងបន្តចំកណ្ដាលតែម្ដងដល់ចំកណ្ដាលតែម្ដងចារួចហើយចារួចហើយចាចំណែកគ្រូបរិជ្ជិតឥឡូវអ្នកគ្រូសង្កេតមើលដោយការទស្សន៍ទាយរបស់អ្នកគ្រូទេចាខុសពីការទស្សន៍ទាយចាខុសការទស្សន៍ទាយឥឡូវយើងសង្កេតឃើញលក្ខនៅក្នុងចានហ្នឹងយ៉ាងម៉េចដែរក្នុងផ្ទៃទឹកដោះគោហ្នឹងចាលក្ខនៅក្នុងចាននេះវាអត់ខ្សែភេយពេញផ្ទៃទឹកដោះគោទេវាគ្រាន់តែខ្សែភេយម្ដុំមកកន្លែងយើងដាក់ហ្នឹងតិចទេចាគ្រាន់តែវានៅត្រង់កន្លែងហ្នឹងដដែលចាវាអត់បានខ្សែភេយអីទេចាចាដូច្នេះខ្ញុំចង់ដឹងទៀត
សូមឲ្យអ្នកគ្រូជួយគិតបន្ថែមទៀតប្រសិនណាបើខ្ញុំចង់យកសាប៊ូចាយកបបន្តក់បន្តិចនៅផ្ទៃខាងចានៅផ្ទៃខាងទឹកដោះគោចាចាអ្នកគ្រូចាបើសិនជាខ្ញុំបន្តក់បន្តិចចំពោះអ្នកគ្រូគិតយ៉ាងដូចមិនដាច់ដែរខ្ញុំគិតថាលក្ខហ្នឹងគឺនៅតែដដែលគិតថាលក្ខនៅដដែលហេតុអីបានអ្នកគ្រូគិតអញ្ចឹងចាពីព្រោះអីខ្ញុំសង្កេតឃើញពេលបតក់លក្ខមិញហ្នឹងចានៅក្នុងទឹកដោះគោវានៅដដែលហើយទឹកដោះគោជាអង្គធារាដដែលទឹកអញ្ចឹងដល់ពេលដាក់សាប៊ូទៅខ្ញុំបកថាវាលក្ខហ្នឹងគឺនៅដដែលអត់មានចរណាអីអូបើតាអ្នកគ្រូគិតប្រហែលជាដូចនេះមិនដឹងឥឡូវយើងសាករបងសិនចាសូមអ្នកគ្រូយកសាប៊ូចាយកមកបន្តមកមកតំណក់បានហើយយកមកដាក់នៅគៀនខាងផ្ទៃនៃទឹកដោះគោចាអញ្ចឹងចាប់ដើមអ្នកគ្រូចាសូមអ្នកគ្រូធ្វើចាពេលបន្តសាប៊ូហើយតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរអូខ្ញុំសង្កេតឃើញថាអឺលក្ខនេះវាសាយភាយពេញផ្ទៃទឹកដោះគោតែម្ដងចាហើយវាមានចលនារត់ទៅវិញជុំវិញតែម្ដងមានចលនារត់ជុំវិញតែម្ដងចាចាហេតុអ្វីបានជាលក្ខហ្នឹងមានចលនាពេញផ្ទៃទឹកដោះគោអញ្ចឹងអ្នកគ្រូចាដោយអ្នកគ្រូបានដឹងហើយថាទឹកដោះគោគឺផ្សំឡើងពីជាតិប្រូតេអ៊ីនទឹកហើយនឹងខ្លាញ់ចាហើយជាតិប្រូតេអ៊ីនហើយនឹងទឹកនេះគឺវាមានសម្ព័ន្ធខ្សោយចានៅពេលណាដែលយើងបន្តសាប៊ូចូលទៅគឺធ្វើឲ្យសម្ព័ន្ធប្រូតេអ៊ីនហ្នឹងត្រូវបានបំផ្លាញចាចាហើយចំណែកផ្លាសែលនៃសាប៊ូចាហើយនឹងខ្លាញ់ត្រូវបានតោងជាប់គ្នាហើយបង្កើតបានជាចលនាវងចាទៅធ្វើឲ្យលក្ខហ្នឹងគឺមានចលនាគ្រប់ទិសទីនៅលើផ្ទៃទឹកដោះគោយ៉ាងដូចនេះចាចាដូច្នេះហើយនេះគឺយើងសង្កេតឃើញចំពោះលក្ខដែលមានចលនានៅលើផ្ទៃទឹកដោះគោចាចាប្រសិនបើខ្ញុំមានពិសោធន៍មួយទៀតដែលស្ដៀងនឹងពិសោធន៍នេះដែរដោយគ្រាន់តែខ្ញុំយកលក្ខមកបន្តក់ចូលទៅក្នុងទឹករួចហើយខ្ញុំបន្ថែមសាប៊ូបន្តិចទៅក្នុងនោះតើលទ្ធផលពិសោធន៍ចានឹងកើតឡើងដោយគ្នា